បងប្អូនលោកអ្នកដែលកើតនៅឆ្នាំថោះរាសីរបស់លោកអ្នកឡើងខ្លាំងណាស់នៅចុងខែមីនានេះចាប់ពីថ្ងៃទី23ខែ3រហូតដល់ថ្ងៃទី31ខែ3លោកអ្នកដែលកើតនៅឆ្នាំថោះគឺជាកំពូលឆ្នាំដែលរាសីឡើងខ្លាំងនៅចុងខែមីនាចឹងលោកអ្នកដែលកើតនៅឆ្នាំថោះ comment លេខសំណាងលេខ341 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ341ចំណែកពណ៌សំណាងលោកអ្នកដែលកើតឆ្នាំថោះគឺពណ៌ទឹកប្រាក់បងប្អូនគុំក្មួយណាបាទចឹងអ្នកដែលកើតឆ្នាំថោះលេខសំណាងលេខ341ពណ៌សំណាងគឺពណ៌ទឹកប្រាក់បងប្អូនកូនក្មួយនៅក្នុងខែ3ក្តីខែ2ក្តីខែ1ក្តីតាំងពីចូលដល់ឆ្នាំ2026មកណាអ្នកដែលកើតឆ្នាំថោះបងប្អូនណាគឺរស់រស់ទាំងត្រដរស់រស់ទាំងវេទនាព្រោះថាមករយៈចុងក្រោយនេះគឺបរាជ័យគ្រប់បែបយ៉ាងកិច្ចការងាររកស៊ីចំនួនជួញដូរមុខរបរគឺបរាជ័យអស់ហើយអ្នកដែលកើតឆ្នាំថោះរាល់ថ្ងៃណារាល់ថ្ងៃរស់ទាំងញញឹមចេះតែញញឹមទៅចេះតែសង្គុយញញឹមទៅប៉ុន្តែធាតពិតវាគ្មានបានប្រយោជន៍អីទេរាល់ថ្ងៃហ្នឹងចិត្តឈួតហើយម្នាក់ម្នាក់អ្នកកើតឆ្នាំថោះបងប្អូនកូនក្មួយចិត្តឈួតរឿងអីគ្រូមហាជុំឈួតដោយសារវារកលុយអត់បានឈួតដោយសារអ្នកជុំវិញខ្លួនអត់យល់ចិត្តឈួតដោយសារខ្លួនឯងអត់យល់ចិត្តខ្លួនឯងកិច្ចការងាររកស៊ីចំនួនជួញដូរមុខរបរតូចធំទាំងឡាយទាំងពួងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបងប្អូនគិតអត់ល្អទេអត់ជោគជ័យទេមួយរយៈនេះចុងក្រោយរបូតអស់លីងហ្មងបាទលៀបជ័យប្រុងទៅចូលលុយកាក់ប្រុងទៅចូលគឺរបូតអស់លីងហ្មងបាត់អស់លីងលុយកាក់បាទអ្នកដែលនៅជុំវិញខ្លួនគ្មានអាណាមកលើកទឹកចិត្តទេអូយឯងកើតឆ្នាំថោះមិនហើយសុកទុកយ៉ាងមិនហើយអីហើយលួងលោមអត់ទេមានតែរោរឿងយើងថែមមានតែដាក់សម្ពាធលើយើងថែមណមិនអាណាតែប្តីក៏វាមិនយល់ចិត្តយើងដែររាល់ថ្ងៃតែម៉ែបកើតមិនយល់ចិត្តផងអ្នកកើតឆ្នាំថោះនោះខ្លួនឯងមិនយល់ចិត្តខ្លួនឯងខ្លួនឯងមិនយល់ចិត្តខ្លួនឯងនឹងមិនយល់ចិត្តយ៉ាងម៉េចហងឯងគិតច្រើនមែនទែនចិត្តឈួតហើយអ្នកកើតឆ្នាំថោះនោះប្រាប់ខ្លួនឯងថាកុំគិតប៉ុន្តែវាគិតប្រាប់ខ្លួនឯងថាកុំខ្វល់វាខ្វល់ប្រាប់ខ្លួនឯងថាឈប់ជួយគេទៅប៉ុន្តែនៅតែជួយអ្នកដែលកើតឆ្នាំថោះបងប្អូនមកជីវិតមនុស្សឆ្លាតដល់ពេលឆ្លាតពេកវេទនាតស្អីក៏ចេះស្អីក៏ចេះស្អីក៏ធ្វើបានស្អីក៏ប្រកែចុងក្រោយវេទនាវេទនាយ៉ាងម៉េចបើគេប្រើយើងរហូតហ្នឹងបាទហើយនិយាយពីអ្នកកើតឆ្នាំថោះមកជីវិតជាប់ជំពាក់អាចជាមួយបងប្អូនហ្នឹងមិនដឹងថ្ងៃណាសងរួចទេបាទជាប់ជំពាក់ជាមួយបងប្អូនមកមិនដឹងថ្ងៃណាសងរួចទេបើស៊ីតែឯងបើចាយតែឯងសៀតអស់ហើយណាអ្នកកើតឆ្នាំថោះខ្ញុំប្រាប់ប៉ុន្តែត្រូវជួយបងប្អូនជួយហ្មងបាទគេត្រូវការគេមករត់ថោះគេវេទនាគេមករត់ថោះគេមកពឹងពឹងថោះគេត្រូវការពឹងត្រូវការថោះគេឈឺថោះជួយគេយកទៅពេទ្យណដល់ពេលថោះឈឺគ្មានអាណាមកសួរទេបើមិនទៅពេទ្យខ្លួនឯងទេមានតែភ្លើងមួយគត់ងាប់ខ្លួនឯងទៅអញ្ចឹងអ្នកកើតឆ្នាំថោះវេទនាអញ្ចឹងមកជីវិតណាបងប្អូនហើយធ្វើអីក៏ខុសដែរហើយនិយាយពីស្រីឆ្នាំថោះភាកច្រើនស្រីមានកម្មទាំងអស់គ្មានអាណាសំណាងបានដេកស៊ីរសាប្តីចិញ្ចឹមឯឆ្នាំថោះបើមិនរកស៊ីបើមិនប្រឹងប្រែងបើមិនចាត់ចែងបើមិនធ្វើទេងាប់អត់បានដេកស្រួលស៊ីស្រួលទេអ្នកកើតឆ្នាំថោះនោះជីវិតនេះបងប្អូនត្រូវចងចាំថាវាពឹងគេអត់បានណាពឹងតែប្តីក៏ពឹងមិនបានដែរអ្នកកើតឆ្នាំថោះនោះហើយមកជីវិតអ្នកកើតឆ្នាំថោះហ្នឹងបន្ទុកធំហ៎បងប្អូនលះបង់ទោះអ្នកកើតឆ្នាំថោះហ្នឹងកូនបងក៏ដោយកូនប្អូនក៏ដោយកូនពៅក៏ដោយកូនកដាលក៏ដោយអត់អាចរួចទេបងប្អូនណាជួយគេរហូតស្រឡាញ់បងប្អូនលះបង់ដើម្បីបងប្អូនគ្រប់បែបយ៉ាងប៉ុន្តែដល់ពេលចុងក្រោយសួរអ្នកកើតឆ្នាំថោះហ្នឹងបានប្រយោជន៍អីអត់គ្មានអាណាគេមានប្រយោជន៍ជាមួយទេអត់អាលីងហ្មងជួយគេយកអាសាគេស្រឡាញ់គេលះបង់ដើម្បីគេគ្រប់បែបយ៉ាងដល់ពេលចុងក្រោយគេមានដែរមកនិយាយអរគុណអ្នកកើតឆ្នាំថោះទេអូឯងកើតឆ្នាំថោះល្អណាស់ជួយអញអត់អាលីងមកជីវិតអ្នកកើតឆ្នាំថោះលែងចង់បានអីទាំងអស់ដល់ពេលវាពិបាកវេទនាពេកសុំតែម្យ៉ាងគត់គឺសុំតែយុត្តិធម៌សុំតែយុត្តិធម៌យុត្តិធម៌យ៉ាងម៉េចពេលអញធ្វើត្រូវមើលឃើញផងកុំចាំតែអញខុសអពេលអ្នកកើតឆ្នាំថោះធ្វើត្រូវសួរថាមានអាណាមើលឃើញអត់អត់អាលីងដល់ពេលយើងខុសគេមើលឃើញលឿនណាពេលខ្លះយើងមិនទាំងខុសផងក៏គេថាយើងខុសដែរបងប្អូនអញ្ចឹងឈឺចាប់ពេលខ្លះចង់ទៅរត់ចោលស្រុកឲ្យបាត់កុំអាណាឃើញមុខអញទៀតប៉ិនសួរទៅបាត់អត់អត់បានទេនៅជាប់ជំពាក់ជួយបងប្អូននឹងទៀតណារាល់ថ្ងៃអ្នកកើតឆ្នាំថោះម្នាក់ម្នាក់ចិត្តឈួតណាអង្គុយទៅសោចពិបាកចិត្តចង់ងាប់ហើយប៉ិនសួរទៅគេមើលដឹងអត់អត់ដឹងទេគេថាអូអ្នកកើតឆ្នាំថោះរឹងមាំមកបកាយណាប៉ិនអញចិត្តឈួតទេរាល់ថ្ងៃអ្នកកើតឆ្នាំថោះហ្នឹងចឹងបើមានប្តីមានប្រពន្ធមានអីកើតឆ្នាំថោះជួយមើលវាផងគេលោវាឈួតណាគ្នាអត់អាចនិយាយបានទេអត់អាចនិយាយបានទេអ្នកកើតឆ្នាំថោះអត់អាចនិយាយបានថាអូយអញវេទនាណាអញកើតទុកណាអត់ទេបាទ ហើយបើសិនជាអ្នកកើតឆ្នាំថោះអាយុ30ជាងហើយបើបើអាចខ្ញុំមិនបាច់យកប្តីទេព្រោះមកជីវិតហ្នឹងស្រីឆ្នាំថោះគ្មានប្តីចិញ្ចឹមទេបើមករកស៊ីខ្លួនឯងងាប់ហើយបើជ្រុលឲ្យមេម៉ាយហើយជ្រុលដល់អត់ប្តីមិនបាច់យកទេយកមកធ្វើអីបើយកមកប្រុសអត់ចិញ្ចឹមផងហ្នឹងអញហត់ខ្លួនឯងដែរយកមកធ្វើអីបើចង់បានកូនមានលុយច្រើននោះទៅចាក់ថ្នាំវិទ្យាសាស្ត្រមកមកជុលអស់10000 20000ដុល្លារបានកូនស្រួលកុំឲ្យអាណាមកកឡងខ្លួននាំវេទនាអីលេខវាអញ្ចឹងណាបាទបើបាក់ไปឈប់យកប្តីអ្នកកើតឆ្នាំថោះនឹងយកមករយទេយកមកចិញ្ចឹមវាឲ្យវាមានស្រីធ្វើបាបចិត្តជាងទៀតអូយកមកឲ្យជួយបងប្អូនវាឲ្យនៅម៉ែក្មេកនិយាយដើមទៀតអូយកមកនៅវាធ្វើបាបយើងទៀតផាត់ក្បត់យើងទៀតអញ្ចឹងកុំទៅខ្វល់ណាសម័យឥឡូវស្រួលនៅម្នាក់ឯងស្រួលជាងបើចង់បានកូនទៅពេទ្យគេចាក់នៅមជុលកើតកូនមកបានដូចតែគ្នាហ្នឹងសម័យគេជឿលឿនមិនបាច់យកប្តីទេមែនអត់ខ្ញុំអាណិតអ្នកកើតឆ្នាំថោះទោះបីខ្ញុំមនុស្សប្រុសក៏ដោយក៏ខ្ញុំដឹងពីសុខទុក្ខរបស់អ្នកកើតឆ្នាំថោះស្រីដែរពិបាកណាស់ម្នាក់ម្នាក់នោះមិនស្រួលទេបាទហើយមិនបាច់មិនបាច់ទៅជួយបងប្អូនពេកទេគ្មានប្រយោជន៍អីទេបងប្អូននឹងមានការពឹងដល់ឯងដល់ពេលឯងត្រូវការគ្មាននរណាមកជួយយើងទេជីវិតនឹងវាពិបាកវេទនាពេកអាថោះហលកាណាបាទអញ្ចឹងវាអញ្ចឹងអញ្ចឹងឥឡូវនេះយើងវិលមកវិញចាប់ពីថ្ងៃទី23ខែ11ឆ្នាំចាប់ពីថ្ងៃទី23ខែមិនិនានេះអ្នកដែលកើតឆ្នាំថោះគឺរាសីចាប់ផ្ដើមឡើងហើយឡើងខ្លាំងទៀតអញ្ចឹងបងប្អូនអ្នកដែលកើតឆ្នាំថោះសូមបងប្អូនទាំងអស់បាទសบายចិត្តរីករាយហើយបើចង់ធ្វើអ្វីធ្វើឲ្យរួចបើចង់ធ្វើធ្វើឲ្យហើយនៅចុងខែមិនិនានេះព្រោះតារាសីយើងឡើងហើយអត់មានរាសីអត់ចាំទេណាវត្តនៃវត្តដាក់គឺដើរលឿនណាស់បាទតារាសាស្ត្រដើរលឿនណាស់បើថាចង់ធ្វើអីធ្វើឲ្យហើយកុំទុកណាចាប់ដើមធ្វើឲ្យហើយយើងនឹងជោគជ័យយើងនឹងកាក់កបអញ្ចឹងអ្នកដែលកើតនៅឆ្នាំថោះសូមលោកអ្នកសบายចិត្តរីករាយហើយប្រឹងប្រែងតទៅមុខទៀតបាទព្រោះឥឡូវប្រឹងបើប្រឹងបានលៀបឯព្រោះរាសីយើងឡើងអញ្ចឹងលេខសំណាងអ្នកកើតឆ្នាំថោះគឺលេខ341លេខ341គឺជាលេខនាំលៀបនាំសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះចំណែកពណ៌សំណាងគឺពណ៌ទឹកប្រាក់រាសីឡើងអញ្ចឹងអ្នកដែលកើតឆ្នាំថោះយើងឃើញមករយៈចុងក្រោយនេះលុយកាក់អត់សូវល្អទេលុយអត់ចូលទេបងប្អូនចិត្តតែបានហើយរបូតទៅវិញចិត្តតែបានរបូតទៅវិញធ្វើអីក៏អត់សូវបានកាក់កបធ្វើអីក៏អត់សូវបានជោគជ័យដែរអ្នកកើតឆ្នាំថោះមករយៈចុងក្រោយនេះបាទលុយកាក់ទ្រព្យសម្បត្តិអីក៏អត់បានដូចល្អដែរហើយបើនិយាយវិជ្ជាគេអត់មានលុយសងសមម្នាក់ម្នាក់គេទាលុយគ្រប់ជុំទិសនោះមិនដឹងបានអីសងគេទេគិតច្រើនខ្វល់ខ្វាយច្រើនប៉ុន្តែវាអត់មានផ្លូវចេញណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំថោះទាំងឡាយបាទបើចង់ឲ្យមានលុយចូលបើចង់ឲ្យហេងបើចង់ឲ្យកាក់កបបើចង់ឲ្យរីកចម្រើនខ្ញុំសុំណែនាំបាទខ្ញុំសុំណែនាំឲ្យលោកអ្នកដែលកើតនៅឆ្នាំថោះនេះបងប្អូនណាបាទជាវនៅខ្សែដៃនេះគឺជាប្រភេទខ្សែដៃស្រូបលុយដោះបំណុលខ្សែដៃស្រូបលុយដោះបំណុលនេះគឺជាប្រភេទខ្សែដៃដែលខ្ញុំលោកគ្រូមហាជនធ្វើឡើងដើម្បីជួយឲ្យអ្នកដែលកើតឆ្នាំថោះហ្នឹងឯងពាក់មកដើម្បីឲ្យចិត្តនឹងវាត្រជាក់កុំឲ្យវាក្តៅក្រហាយឲ្យដេកលក់ស្រួលឲ្យរកលុយមានបានឲ្យមានលុយសងគេណាព្រោះម្នាក់ម្នាក់ច្បាក់គេគ្រប់គ្រាអ្នកកើតឆ្នាំថោះមួយចំនួនអត់មានលុយសងគេទេលក់ដូរអត់សូវដាច់ទេធ្វើអីមិនកាក់កបទេអញ្ចឹងអ្នកដែលកើតឆ្នាំថោះនេះបងប្អូនណាជាវនៅខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ក្រោយពីពាក់ហើយបងប្អូននឹងកាក់កបបងប្អូននឹងហេងបងប្អូននឹងជោគជ័យអញ្ចឹងពាក់នៅខ្សែដៃនេះគឺស្រូបលុយដោះបំណុលបាទហើយយន្តទេវតាទ្របនេះគឺនឹងនាំលៀបនាំសំណាងដល់បងប្អូនព្រោះទេវតាទ្របគឺទេវតាអ្នកកាន់លុយកាលណាយើងទុកគាត់នឹងខ្លួនគឺស្រូបលុយចូលអញ្ចឹងបងប្អូនជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់យើងនឹងមានលុយហូរចូលយើងនឹងកាក់កបយើងនឹងរីកចម្រើនយើងនឹងធ្វើអ្វីបានចម្រើនជោគជ័យអញ្ចឹងបងប្អូនជាវនៅខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ហើយយើងនឹងមានយន្តទេវតាទ្របនេះយកដាក់ទៅតាមខ្លួនយើងនឹងហេងសម្រាប់អ្នកលក់ដូរសម្រាប់អ្នករកស៊ីសម្រាប់អ្នកដែលនឹងហេងខ្លាំងអញ្ចឹងអ្នកដែលកើតឆ្នាំថោះជាវខ្សែដៃនឹងយកទៅពាក់ទៅនឹងហេងនឹងកាក់កបត្រឡប់មកវិញអញ្ចឹងអ្នកដែលកើតឆ្នាំថោះលេខសំណាង341ពណ៌សំណាងគឺពណ៌ទឹកប្រាក់លោកអ្នកនឹងហេងនឹងកាក់កបនឹងជោគជ័យហើយសម្រាប់ប្រុសលោកអ្នកគួរពាក់ខ្សែដៃនេះបាទខ្សែដៃដែលខ្ញុំពាក់នេះគឺជាខ្សែដៃសម្រាប់មនុស្សប្រុសពាក់បាទគឺជាខ្សែដៃត្បូងធម្មជាតិ100%ណាបាទយកទៅពាក់ទៅក៏ហេងខ្លាំងដែរត្បូងត្បូងធម្មជាតិកិច្ច VIP សុទ្ធ100%បងប្អូនចង់បានឆាតចូលពេកយកទៅពាក់ណាបាទបរោះបរោះគ្រប់ឆ្នាំអាចពាក់បានបាទខ្ញុំអត់សូវបង្ហាញទេព្រោះយើងមានតិចខ្សែអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំថោះទាំងអស់ហេងទាំងអស់គ្នាណាបងប្អូនណា។